ខ្ញុំតាពាក្យទៅអង្គការតម្លាភាពដើម្បីសុំថាវិការមកធ្វើគម្រោងនៅខេត្តបាត់ដំបងទីជាអ្នកធៀបនឹងតម្លាភាពនិងតម្លាភាពថាវិការក្នុងឃុំខ្ញុំបានធ្វើសកម្មភាពទី2សកម្មភាពទី1គឺការចោះរីស៊ឺចសួរប្រជាពលរដ្ឋសកម្មភាពទី2វេទិកាសាធារណៈហេតុដែលក្រុមខ្ញុំចោះសុភ័ក្រហ្នឹងគឺចោះសុភ័ក្រពីប្រជាពលរដ្ឋសួរអំពីការចាយវាបោះឃុំតើពួកគាត់នឹងធ្លាប់ដឹងថាការចាយវាបោះឃុំហ្នឹងមានការបានចំហអត់ហើយពួកគាត់ដ
ចង់ឲ្យវាជាប្រវត្តិនឹងបានដឹងថាអ្វីដែលគាត់សង្ស័យពីមុនណាមកពីខាងខុំឲ្យខុំនឹងក៏បានបកស្រាយប្រាប់ជាប្រវត្តិឲ្យជាប្រវត្តិនឹងអំពីសង្ស័យអស់ភាពយល់ច្រឡំពីខាងខុំបងអើយត្រេកអរមែនតើដែលយុវជនយើងអើយចេះធ្វើការងារអើយដើម្បីរួមចំណែកជួយគ្រប់គ្រងមូលដ្ឋាន ព្រោះអីបើយុវជនយើងអាចបានជួយសបស្រាយឬក៏ធ្វើវេទកាទេវាជាបរិវត្តក៏អត់យល់ទេអញ្ចឹងក៏អត់សូវបានចូលរួមទេក្រោយពេលធ្វើគម្រោងហ្នឹងចប់បងខ្ញុំសង្កេតឃើញថាជាបរិវត្តក៏មានការយកដឹងខ្លះហើយក៏អាចដឹងថាគាត់មានសិទ្ធិចូលរួមឯកឡាស់នៅក្នុងឃុំសង្កាត់ហ្នឹងហើយគាត់មានសិទ្ធិចូលរួមប្រជុំប្រចាំខែបានដែរហើយចឹងតទៅគឺល្អព្រោះជាពលរដ្ឋក៏បានដឹងអំពីទឹកប្រាក់ដែលខ្លួនមាន ឯងលោកមេខុំក៏ទទួលសំណើពីជាពលរដ្ឋដឹងទាំងអស់គ្នាអញ្ចឹងកិច្ចការនឹងខ្ញុំថាគិតទៅគឺអាចដំណើរការបានល្អសំខាន់ត្រង់ថាបានប្រជាជនដឹងដែរដូចថាលុយនឹងត្រូវធ្វើអ្វីទៅខ្លះអស់ខ្លះនៅខ្លះអញ្ចឹងហើយគេនៅទុកធ្វើដល់ឆ្នាំក្រោយទៀត អញ្ចឹងມັນយើងដឹងខ្លះបើយើងមិនបានប្រជុំទេយើងអត់ដឹង បងក៏ខ្លប់ជាយុវជនដែរអញ្ចឹងបងគិតថាអើយអានឹងវាជាបទពិសោធន៍មួយសម្រាប់អើយយុវជនដែលបងអាចចែករំលែកដល់គេបានហើយក៏ជា កិច្ចការមួយដែលគេជួយដល់បងវិញដែរអញ្ចឹងណាអញ្ចឹងបងពេលខ្លះបងឆោតលើវិញបងអាចបានចុះទៅសម្ភារជាប្រវត្តិថាជាប្រវត្តិគាត់ត្រូវការអីគាត់ខ្វះខាតអីហើយគាត់ពេញចិត្តលើការងារការងារបោះយើងកន្លងមកហ្នឹងណាយើងប្រើគាត់ហ្នឹងគាត់ពេញចិត្តយើងអត់យើងអត់ដឹងទេអញ្ចឹងមកមានជួយជួយចុះទៅសម្ភារអញ្ចឹងហើយធ្វើយើងហ្នឹងបានដឹងច្រើនថាយើងមានការខ្វះខាតអ្វីខ្លះហើយ អ្វីខ្លះដែលយើងមិនទាន់បំពេញជូនគាត់អ្វីខ្លះដែលជាសំណូមពរបស់គាត់អញ្ចឹងបងអើយនឹងរៀបចំជាអង្គភាពរបស់បងណាឲ្យចុះឲ្យជាមួយនឹងលោកមេភូមិដើម្បីនិយាយពីការចូលរួមរបស់គាត់ហ្នឹងក៏ដូចជាការចូលរួមថវិកាឬក៏ការចូលរួមជាកម្លាំងសម្រាប់ថែទាំសមិទ្ធផលដែលយើងធ្វើបានហើយហើយមួយទៀតចំពោះរឿងដំណើរភាពក្នុងការប្រើប្រាស់ថវិកាអញ្ចឹងបងនឹងរៀបចំធ្វើជារបាយការណ៍ថវិកាមួយដែលយើងប្រើប្រាស់ទៅលើសេវាផ្សេងៗហើយនឹងបတ်ជូនគាត់ជាសាធារណៈនៅតាមភូមិមួយៗក៏ដូចជានៅសហគមន៍